រហូតដល់ទៅ2ព្រះអង្គដូច្នេះប្រកបជាមានមួយអង្គជាអ្នកដំដឹងសួរនៅបញ្ហាកម្មហើយមួយអង្គទៀតជាអ្នកឆ្លើយនៅបញ្ហាកម្មនៅក្នុងទីព្រះពុទ្ធសាសនានៃយើងលោកកំណត់អ្នកសួរឈ្មោះថាពុជ្ជកដ្ឋេប្រែថាអ្នកសាកសួរនៅបញ្ហាកម្មហើយអង្គអ្នកឆ្លើយគឺជាវិសច្ចកដ្ឋេពោលគឺជាអ្នកដោះស្រាយនៅរាល់បញ្ហាកម្មខ្ញុំកណាអាត្មាដែលមានវោសាចាស់ជាធម្មតាតាមទំនៀមសាសនាត្រូវទទួលនាមជាមហាធិរៈមានភិរៈជាអ្នកសាកសួរនៅបញ្ហាកម្មឯកណាប់គុណចាស់ដែលមានវោសាខ្ចីត្រូវទទួលភ្នាក់ងារជាអនុធិរៈឬវិសច្ចកដ្ឋេដែលត្រូវដោះស្រាយនៅបញ្ហាកម្មប៉ុន្តែរឿងនេះมันประกอบតែចឹងឯងញាតិញោមអាស្រ័យតែយើងមានការព្រមព្រៀងស្រស់ស្រួលគ្នាទេបើសិនជាព្រះអង្គចង់លើកបញ្ហាកម្មមកសួរមហាទេវបើប្រធិរៈវិញក៏មិនមានបញ្ហាដែរព្រោះថាសំខាន់នៅលើការស្រោបស្រួលមូលមតិគ្នាព្រោះរឿងនេះមានក៏មានញាតិញោមដំណឹងសួរជាច្រើនតែគួរណាស់តែអ្នកក្មេងជាងនឹងត្រូវតែមានភារៈសួរមនុស្សចាស់ចាស់នឹងឆ្លងកាត់ការងារបទពិសោធន៍ច្រើនអញ្ចឹងនឹងគេមានសួរអញ្ចឹងដែរដូច្នេះរឿងនេះខ្ញុំកណាក៏មិនមែនអះអាងថាត្រូវតែទទួលនាមជាអ្នកសួរព្រះអង្គទេបើសិនជាកណាប់គុណចាស់ចង់សួរក៏ខ្ញុំកណាគិតថាជារឿងដែលយើងត្រូវតែអនុគ្រោះដល់គ្នាទៅវិញទៅមកក្នុងផ្លូវព្រះធម៌ដូច្នេះរឿងនេះបើសិនជាកណាប់គុណចាស់ថេរបញ្ញោលោកចន្ទាដែលជាធម្មកថាមានកត្តសັບកត្តនាមល្បីក្នុងសម័យបច្ចុប្បន្ននេះបើព្រះអង្គមានចំណាប់អារម្មណ៍យ៉ាងណាសូមមេត្តាវិសច្ចនាឲ្យខ្ញុំកណាបានដឹងក្នុងគ្រានេះសូមអរតនានិមន្តតសវចនំអហង្សត្វាបានស្ដាប់ធរដីកាបដិជ្ជគុណជាម្ចាស់បានចាត់ចែងតំណែងតែងតាំងដើម្បីឲ្យស្រួលក្នុងការសម្ដែងពធទេសនានៅពេលព្រឹកនេះហើយខ្ញុំកណាអាត្មាភាពនឹងឮថានិមន្តទេសជាមួយបដិជ្ជគុណកំពង់សបួរនឹងស្មានតែក្មេងញោមមានអីចាស់ជាងបងអាត្មាទៀតប៉ុន្តែសម្ដីរបស់លោកនឹងគឺផ្អែមល្ហែមញោមហើយមិនសូវបានជួបគ្នាលើកទី1សម្រាប់អាត្មាតាមពិតកំពង់សបួរហ្នឹងអាត្មាទៅសំដែងម្ដុំហ្នឹងហួសហ្នឹងអីដូចជា3-4ដងហើយប៉ុន្តែបានជួបលោកឥឡូវម្ដងនេះបានមកជួបគ្នាហើយជួបហ្នឹងមិនសាមញ្ញណាញោមបច្ចៅអតិកាប្រពន្ធភ្នំឥឡូវបានមកជួបគ្នាពេលនេះហើយអាត្មាហ្នឹងរៀងភីអភីអដែរព្រលឹងចង់ហោះស៊ីផលិតម្ដងអីមិនបានជួបលោកគ្រូធំចេះតែភ័យឥឡូវនេះតាមច្បាប់អ្នកបួសក្នុងពុទ្ធសាសនាការសំដែងធម៌ទេសនារបៀបបច្ឆាវិស័យជំនាញនឹងចាំបាច់ត្រូវតែមានការតែងតាំងបើសំដែងម្ដងទាំងពីរមិនដឹងអង្គណាស្ដាប់អង្គណាទេឬក៏អញ្ញាអញ្ញាយដោយចាប់ដើមសបុកគ្នាច្បាស់ជាម្ចាស់បននឹងអូសដៃទម្លាក់ទាំងពីរហ្នឹងណាអញ្ចឹងត្រូវមានការតែងតាំងមួយអង្គជាអ្នកសួរមួយអង្គជាអ្នកឆ្លើយហើយបដិជ្ជគុណជាម្ចាស់ហ្នឹងព្រះអង្គគ្រូលោកតាំងនាមលោកជាព្រះមហាហ្នឹងគេប្រែទៅធំណាស់ញោមប៉ុន្តែមហាដេកមហាឆាន់ក៏ធំដែរប
ันมหาขนงตีนี่คือมหาเจไปภาษาโลกบุโจลสามเชียงได้หายงอาตมาสงสัยชาเจ้าเลยมือเต้าใบมึงสักไอ้ได้บาทมาไอ้ปะไฮคลำจูลไปเมย์ได้นะโยมนั่งไอ้บาปองครูนี่ดังไม่เต้ไม่ใจสลับโลกนั่งเต้าจังเมย์นะโยมภูมิกระสังนะนั่งไอ้บาบานมาภูมิกระสังนี่ได้โยมไอ้ลูกจับใจทำนายอาธมาจีอนุท้ายบานในท่าวิสัยจะกัดท้ายจีเนี่ยฉลอยนรอลปัญหากรรมปัญญาธมาเตสนาเกรปีตังปิจูบเมามันได้เมียนองนาเมียนปฏิหล่อโดยโลกเลยโลกท่าบสันจีอนุท้ายไอ้ชงอลไอ้อาธมาชงอลไอ้ไอ้สูวิงบ้านรัวตากะไลนังจิตมาพีชนามายงปัญญามันได้มีอนุทายนั่งสู่มหาทายเด้ก่อนแต่บ่มีปัญหาไอ้ชงอเลยบ่ไอ้สู่บ้านสู่คลาดได้ปัญหาขยมกันได้ฉลาดนั่งไอ้เจ้าเด้ฉลาดต้องท่าบ่ปัญหาจะกลัวสู่ขยมกันนะสู่ไม่สู่จ่อตายสู่ไอ้จ่อมากระไรขยมกันได้เจ้ไอ้บากระไรมันเจ้ก็ไม่สู่ตีปีสู่มานั่งจอมกะไลเจ๊กะไลดังเฮ้ยแต่บ่อสายตัวเรียงสเตอร์ตุ่มสเตอร์มาเรย์สเตอร์บีเจย์ไอ้มหาไทยเมตตาจะตึกไตรมาดอปดาวช่างงานต่างออกเนี่ยไอ้ตีใบสู่ละมุมบานน้อยก็มสู่เฉินพวกไอ้กะน้ำตอนชันไอ้เปรตกะน้าจำตัวชันเอามาดมสรกตรามเกาะจำสรกนู่นนั่งปีปรุงไงเนี่ยตัวเตะพรำกะไลจังเปิลเปิดนั่งเครตีมวยจับปีมองปีเต้าหลังเงยมิ้งมาดอลวัดมาหาจีมองดอกกะไลจีดมาตั้งดอกพรำกะไลได้มาสมิงไอไงเนี่ยพรำได้ปันสำนักบานเปิลเปิดมาโรงกุมไอนุวันกอตาเฮยุ่มไอเวทงวนต้องท่าเวกคนหนึ่งเครพรำไม่น่าเนาะมองบุญเครพรำวัดเวลวันตะแปงคณาเนาะดังสมองมันบานจอบไปปัตตะบกเรปีเจสรูเลยโยมสู่ฉลอยสู่ฉลอยติงติ๊กเอวังเตาต้องออกเนี่ยเราขยมกันนะขอนตูลปะเกินปันนังไอ้บัสันจิสรอบยังสมได้เตาต้องออกเนี่ยไอ้บ้ามันโปรมสนาสนมโปใบนังเตะปัตตะจะกุนเตะมันไอ้ไอ้กันนะจำตะโยลุยก็บานได้ส่งนิมนต์เชียบอายาสมาดุเทเรียมันเดียละดุเทดอมเยนอายุนุเทจีเนี่ยเมียนบูฮาสักจีเนี่ยปั้นประสบครองกาลิงเปี่ยสมได้ได้ยันยงได้มันได้เดยงกันนะยุลสรอบติดตามอันมายางเตียนกันกาเงียปองชันยันยงเคยเนี่ยไงเนี่ยพรำกันเลยจังกันเลยนี่ดำไปกับออยขาดปิลจีกันจับดำนี้ยงกันนะส่งดังดังสู่จุ่มเป็นปัญหาบ่นนี่จีดับบงนี้โดยมดได้เฮาถับบ่นวัวยืนตั้งออกนี้คืนโดยรอบอันสลายบ่นนะหายบ่นนั้งสับดำจีไปซาไว้เมียนในโดยมดได้ส่งวิสัชนีพันเตมหาเทระบอบปลุกหูกับปงสบูดอยจำรานกบาลสมโนตีมวยใจเมาโดยมาได้แก่หาวถาบนโดยอาจังแก่หาวถาบนเมียนปะบอมเมียนตกเมียนใจตาอาจังบนเมียนอะไรจังเมียนไอโยมนะบำชื่อสุยใจอัตมินี่มึงบุมาจังไอบนนี่สับดาโมปิเปียธาโมปิเปียบาลัยสังสักรัตปอนิยะนั่นคือสังสักรัตแม้กระทั่งเพียซาบาลัยเกออันทับปอนิยะบอสอกโยจึงโยให้จอยปีมุกเต๋ออันนั่นปอนิยะเพียซาขมายเกแปรทับปิงเอาตากระไลนาปิงมันกะละอันนั่นไอ้บนสมนิมนตัวตูลสาธุตัวตัวบ้านอนุเทเราให้ฉลอยมาคลายหายสตักบ้านยันยง
បនវាចឹងមែនដូច្នេះកុំឲ្យវាមានឆ្ងាយព្រោះថាពេលវេលាក៏ចៃរង្គិលទៅមុខហើយញាតិញោមក៏បានយល់អំពីដំណើរបន់នេះឥឡូវនេះសូមឲ្យអនុទេបញ្ជាក់ជុំវិញបញ្ហាចម្រើនប្រជជនរឿងបន់ចម្រើនប្រជជននេះណាបន់ចម្រើនប្រជជននេះគឺគេចម្រើនរបៀបម៉េចដែរថាចម្រើនប្រជជននឹងអនុទេសូមវិសាជនីផន្តេមហាថេរៈចម្រើនបជនមិនដឹងចម្រើនរបៀបម៉េចបើម៉ោងមិនតន់ហងហើយចោះតាមិញចម្រើនបជនរបៀបម៉េចមានបានងូតទឹកអីមិនតិចទេហើយបននឹងធ្វើពេលព្រឹកឲ្យងូតទឹកដែរអូមិនសល់មិញហើយអីចឹងអចម្រើនបជននឹងគេមិនធ្វើរបៀបម៉េចទេបដិជ្ជកូនណាបើនិយាយទៅតាមនៃពុទ្ធសាសនាដើម្បីឲ្យឪពុកម្ដាយគេចម្រើនបជនទៅបានគេធ្វើតាម3របៀបក៏មានគេធ្វើតាម5របៀបក៏មានបើបដិជ្ជគុណចង់ដឹងមួយណានិមន្តសួរមកចោះសូមនិមន្តជ្រាបសាធុជ្រាបបើមិនតន់សើមអនុទេដឹងតែ3របៀបនឹងស្អីខ្លះ5របៀបនឹងអ្វីខ្លះសូមវិសាជនីមីក្រូមួយហុចទៅហុចមកចង់សឹកឥឡូវហើយចឹងមែនទេញោមចម្រើនបជននឹងគេធ្វើនឹងមាន3របៀបក៏មានមាន5របៀបក៏មានក៏ប៉ុន្តែអាចេះញោមមុននឹងចូលដល់5របៀបដល់3របៀបនឹងគ្រាន់តែចម្រើនពួរប្រាប់កូនចៅគ្រប់គ្នាអាចេះដែរថាបើចង់ឲ្យម៉ែឪនឹងឯងអាយុវែងងាយទេបើប្រឡំឡើងកាទៀវម្នាក់ពីរកូនទៅបបរនឹងម្នាក់ពីរកូនទៅទៅឯណាមិនលងតនេះទាំងយាយទាំងតាហើយសំខាន់ឲ្យកត់ចាយគ្រប់គ្រាន់អាហ្នឹងអាយុវែងហើយហើយបើលោកក៏ប៉ាវមកមាន500អីវណ្ណឲ្យទៅវត្តគេដែរអាចារ្យខ្លះរី7ដងអីវណ្ណនោះហើយមានលុយឯណាចូលតាមស្រួលអង្កលគូតម្ដងតិចម្ដងតិចដល់កម្មចដាយូស្រាក់ស្កើតទៅផ្ទះត្រង់ផ្លឹងនៅទៅអីគ្មានលុយចូលហងថ្ងៃនេះកូនគេមិនអោយហើយអាចកើតង់ភ្លឹងហ្នឹងមិនពាក់សំណប់ជើងគេទេមិនបោះឯងពាក់បោះគេត្រង់ភ្លឹងទៅផ្ទះគាត់ដល់គេស៊ូជួយនិយាយមិនឲ្យពាក់បោះខ្ញុំអីអញមើលមិនឃើញតែអូមើលមិនឃើញពាក់បោះគេអញ្ចឹងហើយនិយាយមួយនេះហ្នឹងហើយកណេះអូមែនហ្នឹងហើយញោមមួយនោះផ្សេងអញ្ចឹងបានថាសំខាន់ឲ្យម៉ែឪសុបាយចិត្តអាហ្នឹងចម្រើនណាស់អបថាឲ្យគាត់ប្របាក់ចិត្តទេអត់ចម្រើនទេឈើបៀមទឹកឆាប់ពុកមនុស្សដេកកើតຕົកឆាប់បានចូលក្តាមមកឈូសហើយតើកើតຕົកច្រើនវោហើយអញ្ចឹងបានថាត្រូវចាក់កតុយលេអីចាក់ខ្លះទៅមិនដឹងចាក់អត់ទេមើលយាយតានេះបែបអ្នកត្រាំត្រូវឯងស្រួលអត់ចាក់ណាហើយត្រាំត្រូវមុំណាស់និយាយអញ្ចឹងលោកអើយហើយមើលមុខអ្នកត្រាំត្រូវត្រាំត្រូវមែនញោមញោមនេះក៏ត្រាំត្រូវដែរតែញោមរៀងទៀតហ្នឹងហើយបោះឆ្អែតបានចិត្តមកហើយញោមហ្នឹងហើយសំខាន់ឲ្យគាត់សុបាយចិត្តហើយបើថាប្របាក់ចិត្តហើយទោះបីជាឲ្យ10លាន20លានក៏មិនចម្រើនដែរអ្នកខ្លះធ្វើបន់ចម្រើនប្រជជនឲ្យម៉ែដល់ឲ្យល្អូលតំបើកុំធ្វើបន់ឲ្យអ៊ូឲ្យម៉ែអញអស់ដល់4លានឯអញកុំអីត្រូវបានម៉ូតូអាកាចាស់មកគ្រឿងដែរហើយធ្វើបននឹងខាទៀតភញាវហៅមកមកកណោប៉ិនចូលតិចតិចហើយដាក់ទៅវិញមកស្បោងប៉ុណ្ណាណៃបនវាខាងនោះមានបនខាងនេះខាងនេះបនត្រាំត្រូវសឹងអីអញ្ចឹងមែនទេញោមហ្នឹងអាហ្នឹងអញ្ចឹងជូនកាលហើយកលល្អូល្អូលតំខាដែរអញថាខាតខាតហើយយាយខ្លះចូលឲ្យ3000ប៉ិនចៅមក2ហើយស្បោងចកេះជាពាត់មួយទៀតហើយវិញទៅសេះសាច់អាខ្លាញ់អត់វិញប៉ុនបនខ្លះអញ្ចឹងដែរប្រកែងលោកឆានអត់បាត់សាច់អស់លីញោមមែខ្លាញ់ដល់ស៊ូតើមិនគុនឆានតិចឆានបានទេញោមមិនខ្លាញ់ច្រើនពេកអីមិនអញ្ចឹងចុះញោមសាច់ទៅណាគេលួចខ្លែមអស់ហើយហេបើទៅអញ្ចឹងទៅបនខាងនោះណាមានបនខាងនេះទេនិយាយមិនក៏មានខាងនេះដែរខាងនោះរហូតនិយាយខាងនេះក៏វាយអាយ៉ាស់មុខអញ្ចឹងមែនឯងអូដល់គ្នាឲ្យចូលរួមត្រេកអរផងលោកអើយលោកណងា
ហើយបើខ្លះនឹងហើយនឹងឆ្លោះគ្នាលោលតំឲ្យម៉ែស្ដាប់ឬក៏ប្របាក់ចិត្តអីកូនបើកុំមកគេធ្វើបន់ឲ្យអញកុំអីគេមិនឆ្លោះគ្នាអ្នកខ្លះធ្វើបន់ឲ្យបងប្អូនមើលមុខគ្នាលេងទៅអីមិនបានលេងទៅម៉ែម៉ែអង្អស់គ្នាអ៊ូអ៊ូអង្អស់គ្នាដល់ចេញអត់ស្មើគ្នាអញចេញច្រើនសាច់សល់2គីឡូសមមកអញវាយកអស់ទៀតឃើញទេអ្នកខ្លះឆ្លោះគ្នាអញ្ញាអញ្ញាយរឿងខាតរឿងចំណេញអីចែកគ្នាមិនទៅអ៊ូម៉ែនោះលឺអញ្ចឹងលេងប្របាក់ចិត្តមានអីបនញាបានបញ្ជូនឲ្យបានដល់3ខែងាប់ចោលកូនទៅទេអានឹងថាចម្រើនមិនដែរនឹងអត់ចម្រើនទេចឹងសំខាន់ផ្លូវកាយហើយផ្លូវចិត្តផ្លូវកាយល្មមប៉ះសំខាន់ផ្លូវចិត្តក៏ប៉ុន្តែនៃចម្រើនបញ្ជូនក្នុងពុទ្ធសាសនាលោកសំដែងថាមាន3មាន3ទី1ជីវិតមហកម្ម2អាយុវតនកម្ម3អនុបទានកម្មសូមនិមន្តទទួលសាធុទទួលបានព្រះអង្គឥឡូវហ្នឹងរឿងអាយុវតនកម្មជីវិតមហកម្មអនុបទានកម្មចេញមកសត្វភាសាបាលីទាំងអស់មើលតាយាយយិនយោមស្ដាប់បានទេយល់ទេអ្នកដើមបុណ្យអត់យល់ឃើញទេឥឡូវអត់យល់ទេបីហ្នឹងមិនដឹងតាមមិនទេឥឡូវនឹងសុំបោយអនុទេស្រ័យបំភ្លឺជុំវិញកម្មទាំង3នេះសូមវិសាជនីផន្តេមហាថេរៈគេឲ្យស៊ូស៊ូមែនរហ័កទឹកចង់តន់មិញចៃណាឆ្លក់ងាប់ចឹងមែនទេញោមដំនោះណាហ្នឹងហើយចេញមកចិត្តចិត្តមកញោមនៅឆ្ងាយមកមកអាត្មានឹកឃើញថាសំដែងធម៌ទេសនានឹងអាត្មាមានកម្លាំងសំដែងជាទម្លាប់របស់អាត្មាបើអាត្មាទៅទេសខាងកពួតករីវងខាងអីហ្នឹងមនុស្សមកមើលដូចមើលប៉ាហីគាត់មកមើលឡុងចន្ទាទេសហ្នឹងសំណុកស្ដាប់ទាំងក្មេងទាំងចាស់ជាពិសេសកំមកំមអីនោះអង្គុយមកស្ដាប់នឹងមានកម្លាំងទេសដល់កោញដល់ចាស់ចាស់អង្គុយក្បែរទេសយូរហត់ទេសយូរចង់រកក្អួតអីអស់កម្លាំងអង្គុយក្បែរលោកគ្រូខាងនេះអីអត់ហើយចូលចិត្តតែមើលមុខកលោកកំឡោះហ្នឹងហើយងេកមិញអាត្មាថាយាយនៅលាវកណានៅលាវអាត្មាថាអាត្មានៅលាវដែរហើយខំអអខំញឹមដាក់លោកយាយបិទថ្មិញសល់ពីរីខ្លោងទ្វាហ្នឹងហើយមកជាតិនេះអផបទេសនាលើតាមវិសុអ្នកទេទៅលេងគ្មានក្មេងមួយសាច់ចាស់ចាស់អាលោកដេចគុណពងធ្វើអីបើមិនបានលើសំលេងដេកលូស្មានថាក្មេងខំនិយាយឡើងកន្លះម៉ោងដល់សួរញោមអាយុប៉ុន្មាន72ដឹងទេរួយចាត់ពីហើយណាទេទៅលោកគ្រូកំពុងសបួយវិញអត់ទេទេទៅឡុងចន្ទាវិញហ្នឹងហើយកណេះឥឡូវនេះលោកបានឲ្យអាត្មាហ្នឹងបកស្រាយអាត្មាថ្ងៃនេះប្រហែលជាបានតែបកឲ្យស្រាយបែបឆាន់បានហ្នឹងកណេះមហាថៃហ្នឹងលោកចាំតែឆាន់ទេញោមអារឿងបកឲ្យស្រាយទុកឲ្យអាត្មាដល់ឆាន់លោកអ្នកឆាន់ឥឡូវខ្ញុំកណាបកស្រាយឲ្យប្រែប្រកេនប៉ុន្តែប្រែហ្នឹងមិនដឹងឆ្អិនឲ្យឆៅទេបើសិនជាប្រែត្រឡប់ទៅវិញរៀងឆ្អិនអានឹងឆានចុះមិនរាកទេតែបើសិនជាប្រែហ្នឹងកណាប្រែទៅបល័យវាមិនសូវឆ្អិនទេខ្ញុំវានៅរៀងជ្រប់ជ្រប់ឲ្យមហាថែកំតាន់អាលឆានវោវោប្រយ័តហូលហាមសាក់ខួរក្តាមក្តាប់7ខ្ចីអញ្ចឹងតែជួយប្រែគ្នាដើម្បីឆានទៅឆ្ងាញ់ទាំងអស់គ្នាទី1ជីវិតមហកម្មដែលគេធ្វើបន់ចម្រើនបជនពេលនេះឡើងដើម្បីជប់លៀងអាយុសង្ខារឪពុកម្ដាយគេហើយជប់លៀងហ្នឹងជប់លៀងរបៀបម៉េចឬតែថាជប់លៀងលែងលោកថាអេឲ្យឲ្យម៉ែអូអាយុវែងត្រូវជប់លៀងលែងតែងមកពីកេះអីម៉ែមកកេះអូមកកេះឲ្យជប់លៀងតោមរួយទេចំណាស់ចំណាស់នេះតាពីកំប៉ុងឥឡូវដើរតៅវ៉ៃផ្លូវមួយដើរតែឯងឥឡូវហើយជប់លៀងក្នុងទីនេះគេឲ្យធ្វើបន់បន្ថែមឲ្យគាត់ឧបមាថាឥឡូវលោកម្ដាយលោកឪពុកគេអាយុម្នាក់ប្រមាណហើយកងអាយុប្រមាណ81ចាស់យាយ76អេ81អាត្មាស្មានតែត្រឹម62 81ញោមហើយ81នៅរស់ទៀតទៅខាងអាត្មានោះតា67អីទៅបាត់អស់ហើយមិនដឹងទៅម្ដុំណាទេ
កងបងបនច្រើនហើយនិយាយអញ្ចឹងអញ្ចឹងជប់លៀងក្នុងទីនេះបើលោកឪពុក81ហើយគេធ្វើបនបន្ថែមពេលហ្នឹងទៀតឲ្យគាត់ឡើង81ទៀតណាអញ្ចឹងបើវាខំធ្វើណាយកទេ81ពីលើទៀតយកទេណា162យកទេយកទៅ162ហ្នឹងយកទៅមកពិភពលោកហ្នឹងគេងប់អស់នៅឲ្យយើងពីអ្នកយាយតាហ្នឹងទៅចាំមើលបាណានិយាយរស់ចាំមើលអញ្ចឹងមែនទេញោមណាចាំមែនទេយាយនេះហ្នឹងហើយអត់មានថ្មីមកក្របទេមិនដឹងហូបបាយមកលក់កោលក់អីដាក់ថ្មីអីបានអត់ទេបើអញ្ចឹងតោកាគេតាំងខាតហើយដល់ហូបកើតតាំងថាអញស៊ីមកើតទេបើញោមណាអត់ថ្មីផ្ដាំមកហើយតោកាគេបើថាអត់ថ្មីចង់ដៃ15000សុំហូបគេ4មុខមកគេមិនកំណាញ់ទេអា4មុខរបស់នោះយ៉ាងច្រើនគេនិយាយដើមតាមផ្លូវហ្នឹងញោមនំនោះកាត់អីចេះសងសាយមិនសូវស្រួលខ្លួនហ្នឹងយ៉ាប្រាប់ឲ្យប្រាប់ទៀតថាកុំឲ្យហូបឆ្អែពេករឹងមាំហ៎ហូបសាច់ទៅអស់ខានលោកអលីងវិញហ៎ឥឡូវនេះជប់លៀងក្នុងទីហ្នឹងគឺគេឲ្យធ្វើបន់អញ្ចឹងមិនចាំបាច់ធ្វើធំដុំអញ្ចឹងឯងញោមឧបមាថាបងប្អូនគេខ្លះនៅបាត់ដបងនៅភ្នំពេញគេជុំគ្នាមកសាគេមន់លោក4អង្គគេថាសង្កទានជូនម្ដាយឪពុកគេនៅរស់គេមកដល់មន់លោកឆានចឹងទៅរាប់បាត4ចឹងទៅរាប់បាតដាក់បាតពេញហើយហើយគេជូនម៉ែអូគេណាម៉ែអូគេនឹងយកបាយបាតហ្នឹងប្រគេនវេប្រគេនប្រសងណាបុណ្យកុសលដល់ម៉ែអូគេអាហ្នឹងក៏ចម្រើនដែរគេហៅថាធ្វើបុណ្យសពបឋមដោយអាគុយចឹងតែមកថ្មីប្រងតែ10ថ្ងៃអស់ភ្លើងប្រើបាន5ថ្ងៃកុំឲ្យអស់តន់បញ្ចូលឡើងថែមមើលអស់ឯណាតន់ដោយយាយតាអញ្ចឹងហ្នឹងប៉ិនបើតាមនៃកាពីលោកសំដែងថាអាយុស្លាប់តែ75នាំគ្នាស្លាប់អស់ហើយបើឡូវតា81ហើយលើសហើយបែបលេងអីហើយយ៉ាងធ្វើប៉ុនបន្ថែមក្នុងទីហ្នឹងគេឲ្យជប់លៀងគឺធ្វើប៉ុនបន្ថែមអញ្ចឹងជីវិតមហកម្មទី2អាយុវតនកម្មធ្វើបន់ឲ្យចម្រើនប្រជជននឹងដើម្បីឲ្យវាចម្រើនច្រើនទៅបានដោយអំណាចស្ដាប់ព្រះបរិត្តលោកសោតដោយអាយុវតនកុមារអាយុវតនកុមារនឹងអាយុ120ឆ្នាំញោមក្មេងណាអាយុ120ឆ្នាំដោយអំណាចស្ដាប់ព្រះបរិត្តភិក្ខុសង្ឃ8អង្គនិមន្តទៅឲ្យមានព្រះសម្មាសម្ពុទ្ធជាប្រធានទៀតអញ្ចឹងបានព្រះបរិត្តហ្នឹងស្រុកខ្មែរយើងឲ្យតែមានគ្រោះថ្នាក់ចង្រៃតែងតែនិមន្តលោកសោតមន្តអញ្ចឹងមែនទេញោមដោយសារតែព្រះបរិត្តហ្នឹងខ្លាំងហើយពូកែប៉ិនបើលោកសោតឲ្យយើងកែគ្នាអាហ្នឹងក៏អត់ប្រយោជន៍ដែរកលែងខ្លះសៀប្រាប់ដូចគាត់ឲ្យដាក់មេណាយវែងវែងកូនកណាចង្រៃជិះម៉ូតូបុកជ្រូករហូតអបអញ្ចឹងឯងបុកមន់បើអញ្ចឹងគៀគេអំបាស់គ្រោះថ្នាក់ឯណានៃសោតចង់ងប់ចិត្ត20មេអាណត្តឲ្យច្រើនម៉ែហើយ12000អីសត្វស្អីអាណាអូយឲ្យលោកសោតក្បែរងប់ក្បែររស់ហើយសោតហើយអីហើយប៉ណ្ណឹងមិនអស់ចិត្តទេឲ្យលោកឆាកទៀតឆាអាចរាំង3ដងហើយយកចង្រៃហ្នឹងទុកក្នុងយាមលោកឲ្យលោកយកទៅបោះចោលនៅវត្តណែញោមញោមម៉ានអ្នកហ្នឹងចេះមកមិនសោតមន់ក្បែរងប់ឲ្យគ្នា12000ទេហើយឲ្យគ្នាយកចង្រៃទៅទុកឲ្យវត្តទៀតអញ្ចឹងបានលោកខ្លះក្អកមិនជាសោះបកាយយកអាចជំងឺនឹងទៅវត្តពេកយាយយាយខ្លះចេះមកណាទៅលេងវត្តអីវិញថ្ងៃសិលជើជំងឺចុកដៃចុកជើងផ្ញើនឹងដីគុណអាត្មាទៅផ្ញើអីលោកវិញមកដល់លោកនឹងខ្លាចងប់ឯងខ្លាចដល់គ្នាណាពេលខ្លះទេសនាអង្គុយលើមេនវិញអាត្មាភីចង់ងប់ចង់រស់បើជាធំទៅហើយស្អប់មុខដែរអាអ្នកអញ្ចាស់បននឹងខ្វះកខេខេដាក់ទៅដាក់ក្បែរមឈូសលើមែនហើយបើអាម៉េចអាម៉ាបើអាណាជួយខេដាក់ជាប់មួយមឈូសហ្នឹងហើយជាគិតតេះតេះបើឡើងមកអីឯងដឹងលោតាមណាទេតែមែនអត់និយាយលេងទេបានបានអាចារ្យមួយអង្គុយចេះចាមួយអង្គុយចេះបើអាចារ្យមានងាកមើលទេមើលទៅក្រោមចេះបើសិនខ្មោចឡើងមកអីអាចារ្យរត់អត់តាន់លោកទេថ្ងៃហ្នឹងអាត្មានៅឃើញតែបើអាមីចាំកាន់ក្បាលមីក្រូមួយទៅហើយអត់ខ្សែហងលោតហើយជន់អាណាជន់នោះបើសំណាងចេះអត់ឡើងមកខ្ញុំបើឡើងមកវិញនឹងបាយទឹកអីណាទៅតាមពុតភ័យដល់គ្នាទេតែគ្រាន់ថាលោកទេសនាធ្វើគ្រាន់បើទៅតែឯងគ្រាន់បើកុំខ្លាចអីញោមអើយមកខ្មោចនេះវាគ្មានបញ្ហាទេតាមពុតភ័យដល់គ្នាបើគេធ្វើលោយទៅគេទេសនា
chẳng mẹ nói nhóm mùi này này nâng cái này nâng chân ấy bà rạch nâng khlang bà cài mên nhóm chẳng bàn chì chấm non bà rạch bì khẩu xong khla lục xa mát thị khăn ông bà rạch ạc khlai khmoi luông lục tàu xa mát thị tụt đông khăn ông bà rạch ạc khlai khla đầm rạch ạc khlai bù đòi xa ấy lục chế thô thô ta nhiệt nhóm đôi lục tụt đông xa mát thị khăn ông bà rạch ấy ní à mách bàn khla đầm rạch ấy về mình thuê báp lục chế sâu thô thô ấy vừa rù bà khai mê mê tàng thô năng ấy nhiệt nhóm năng à sâu thô năng miền mà mê nó sâu thái châu phơ ngọt chai tiết nhôm cho anh chai châu mặt mà đăng cho ra nữa năng à chiên mùi nó bè xa ma xa mô chì mà chan này dương của anh cao chì sát cừu sát cừu năng ấy mê tàu rục chùm này rục à ha ọ tàu phơ ngọt chai đò phơ ngọt chai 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 chết đó là bốc con cừu năng chai sâu thô ấy nhôm sâu thô ấy ạt thẹt lô kê xây lạ cụ nào số thô năng anh cả lại xây chơi thằng ó đó là ma sờ bọc năng ọt chơi khơi khang này nhôm đấy bẹp bờ đất năng men chơi ra hết men mê khla tiết sâu đồ của ma tha nhôm chôl tộc prey tộc sai thưa đầm na tao về trâu ste đầm na mình men ấy cả lại như na trâu tao giúp trâu sầm ran cả đá prey lơ phunôm chừng phunôm ai chân tư dương sâu thô ha dương sầm ran lụa sùi ọt men chu bị bắt ba nhà ha ấy tê chẳng chơi thế ta chẳng chơi chẳng đai cho nhôm đom đấy chẳng chơi đấy cho nhôm đom luôn chẳng chơi đấy rồi chẳng đai với cái chọn chọn cái đài là nghe cái đấy chọn chơi ấy thua nó nghe hiền này bà tha đi sầm rán mê ti mũi tệ bại sao chơi đấy tệ bại sao phải có với chơi đấy ngọt sầu thằng ấy chơi à cái này chơi tạo para và cái này nằm chơi hư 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 thở đuổi lộn đằng dây khla năng tài chẳng sòng xài dây mùi ni không dù luôn à cái này nó chết tục ra cái này nằm chết ahem ahem xa có và tam có đặt lại nó ọt chết mình ta dây ta khla coi chẳng này ta khla nó chập đau một số thôi ta chập đau một số còn nó số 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 cái này nó khó tăng ai chai ai chai ọt kham sao cái chai ai hết một cây một ai anh đi chỉ tầm lọp mùi ở sâu xuống hay nhôm ai bà ta mùi tiết ở can các bạn micro ạ sai micro nó ạ đây mà kháng can ạ đây mà kháng can sai nó lo lệch lo cao lo lệch lo cao áp xuống nghiêm đòi chụp giấy sai micro nâng chai đòi chạp bà ta một giấy tăng tiền của lo tiết rồi nó tầm lọp sâu xuống là bà không mê nhá thầm mà đâu phải là chứ mà đúng chẳng mê đấy nhôm nâng của bà đây chỉ tầm lọp bò mà nô kẻ hào thay chả ra cả chia sai với khóc nè ai mê tì mũi này tệ bẹ sao số năng tử mà mê năng hai nâu hiện prư bay prư rôm tiết mê tì pí xoạ khà tàu chê đấy mê năng ai mê tì bấy đặng mũi tiết sộp ở đại bàn nào tạp bay mê năng cứ đầy lụ sô lưu xót của chú ba chạy có tôi lấy có khó chạy bởi ọt trấu nữa nhóm nó công riêng nhóm là bay công rồi sao nữa còn mà chạy chạy ba cái khơ nhá đấy mà cái này chúng ta đang hơi dân tôi chạm một cái bục ai với tùm nôn sấy chân mê nế ngát ngát chầm dân chạm một cái công mà thế đó và tham đang áp rạp dục tập bọn đó mình nhôm đi xa mình chơi nhảy rồi nhớ nó bắt mọt còn chào ông chà bọn đấy tên nồng nồng ná tên nồng nắng ngay nồng ná nồng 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 chà bọn một đôi ầu chứ người nhớ sẽ bỏ lịch bình tùng đồng cho năm xa phần nhôm nó hiện trẻ trở nó lâu rồi nhôm khỏi nâng à thì nó bị bạc thì bạc nào này chứ con giấy nếu còn miếng xa thì dạng nâu bà lây nâng à bọn con công an nâng chỉ mất chết sân đất mà công an nó ớt mình đôi dây ta linh mong ngọn miền ấy tọt mình những tàu ca cái thay sầm lòm chu sạch cô cái gì bị tật chừng anh ơi chừng anh và thằng mấy bạn chừng anh ấy chừng anh tật tật sầm lòm chu sạch cô ý là mấy bạn sạch chừng anh ta ấy mà thầm mò đã miên thầm mình như này ô chẳng bạn quạt chừng anh tật tật à dạ bà vậy vậy cho nên à lâu nâng nhiệt nhôm che hết á mê tì mũi ít tệ bệ sáu mà mê nâng hai nâu thì hiện prư prư tiết tì pí xoa kha tàu bà bì mê nó hay nào hiểu prư tiết mê thì bay cứ sộp và đệ bà nào tạo bay mê nó cứ thà đầm bay cứ thà rồi bỏ
តែបើ3មេនឹងហើយនៅតែព្រឺស្បាយព្រឺរោមទៀតស្បែកជើងកាន់តែជាប់អឺនិយាយតែម៉ែនស្បែកជើងកាន់តែជាប់មើលបលោះឲ្យស្រួលប្រហោងមួយណាយឹតឲ្យមិនស្នេះដែរអូចាំចោះឲ្យសមមុខសាក់ចង់ចេះម៉េចញោមស្រះអែលទៅប៉ុណ្ណឹងនឹងតាមពុទ្ធធម៌នឹងខ្លាំងប្រកាយច្រើនណាស់ញោមធម៌ព្រះណាដូចជាមេករណីអីនេះវិញសេតធម៌នឹងធម៌នឹងគេហៅថាធម៌ផ្សាយមេត្តាចិត្តប៉ុន្តែឯងដឹងថាធម៌ដេញខ្មោចអត់ចេះដេញទេប៉ុន្តែផ្សាយមេត្តាចិត្តទេអាហ្នឹងក៏ចម្រើនបជនដែរដោយអំណាចស្ដាប់ព្រះបរិត្តចម្រើនបជនម្យ៉ាងទៀតគឺស្រោចទឹកស្រោចទឹកអភិស័យចម្រើនបជនជូនម៉ែឪគេហើយពីម្សិលមិញបានងូតទឹកត្រជាក់ខ្លួនស្រួលហ៎ក្រំជាងអាត្មាអាត្មាខាន4ថ្ងៃ4ថ្ងៃមែនអត់និយាយលេងទេទៅងូតបានសិលមិញហ្នឹងហើយលងពេកខ្ញុំរៀតចោះទៅងូតទឹកលងចោះងូតទឹកលងអញ្ចឹងណាជីវិតអ្នកបួសនេះកើតជំងឺខ្ញុំញាតិខ្ញុំដឹងជំងឺអ្នកបួសជំងឺស្អីទេជំងឺអ្នកបួសគឺជំងឺចង់បានប្រពន្ធចង់បានសោតមន់ការមន់អីអាត្មាមិនដែលទៅទេតើតោម្ដងម្ដងចង់អធិអាកូនកំឡោះមកជើងកដាលមុខឲ្យងប់ងាលចូលតកាខ្លួនឯងម្ដងព្រោះស្អប់អញ្ចឹងបានចង់សោតសោះហ្នឹងមែនណែមន់ការមន់ការឯងមន់លោកគ្រូយ៉ាងណាស់យ៉ាងណាស់នេះទៅអីអត់អីទេហ្នឹងហើយខ្សែជើងអីហើយហ្នឹងអត់អីទេលេខ19 22 25អីហ្នឹងទៅអញ្ចឹងវាមិនសូវស្រួលទេកូនកំមុំខ្លះសម្លក់លោកដូចអីអញ្ចឹងតាមមកចិត្តកដៅចង់ដាក់មកកញយហ្នឹងសម្លក់ឲ្យថ្លែនៅហ្នឹងមិនដឹងគេគិតអីមកគេហ្នឹងហើយដល់អញ្ចឹងវាជាក្តៅក៏ហើយណាមួយទៅវាចង់ឆ្លុះមួយកូនកំឡោះបន្តិចអីបន្តិចអញ្ចឹងអត់ទៅហ្មងឥឡូវគេមិនមកលេងទៅហើយមិនកែលេងទៅហើយលេងទៅហ្មងខ្ជិលណាអញ្ចឹងបានថាពិបាកមែនទែនញោមអាខែក្តឹកខែអីនេះអូពិបាកណាស់ជាពិសេសអាខែចូលឆ្នាំចូលអីនេះគេម្នាក់មកគូម្នាក់មកគូរស្មីកាទៀវអីណាទៅផឹកប៊ីអីណាឯងនេះគេដឹកដែរប៉ុន្តែតាចាស់អ្នកដឹកដាក់ទៅឯណាទៅសោតមុនគេដើរសបាយគ្រោះថ្នាក់ដល់ពេលគ្រោះថ្នាក់គេដឹកឯងទៅដោះគ្រោះឲ្យគេដល់រំដោះគ្រោះហើយគេដើរលេងដោះដើរលេងអស់ចិត្តប៉ះគ្នាមកមានគ្រោះឲ្យឯងដោះគ្រោះឲ្យគេទៀតជីវិតលោកសងតែប៉ុណ្្នឹងញោមជិះម៉ូតូហៀទឹកមាត់ចិត្តងប់ហើយមិនហៀស្អីឃើញគេយូរមន់ដុតអញ្ចឹងបានថាប្របាណាកន្លែងហ្នឹងហើយញោមគូគិតទៅជីវិតអ្នកបួសនេះទាំងពីរអង្គនេះក្តីលោកគ្រូព្រះអង្គក្តីមានចិត្តសម្ដោសមកមកជួយសម្ដោសសង្គ្រោះញោមមកសង្គ្រោះញោមមែនតើញាតិញោមគិតមើលអាពេលការសោតមន់ឲ្យសុខសบายគេសង្គ្រោះមួយឯងពេលការឲ្យវាយគ្នាអាយះក្បាលមន់លោកឲ្យទៅសោតឲ្យត្រូវគ្នាវិញទៀតអាត្មាមានគេកក់ឲ្យទៅអាសោតមន់ហ្នឹងការឲ្យមិនត្រូវគ្នាមិនដែលនៅចុះសំរងមួយគ្នាមន់អាត្មាដឹកគុណដាក់មេណាវាជាប់គ្នាវិញដឹកគុណអេហេដាក់មេណាជាប់គ្នាវិញអាត្មាថាអីមិនដឹងអីមិនដែរចាំមើលសាកបថយមើលសិនតែគុំដាក់ឲ្យណាមេណាឲ្យខ្លាំងខ្លាំងឲ្យបកែឲ្យច្រើនឲ្យកូនកំមុំកូនកំឡោះវាត្រូវគ្នាវាមិនដែលនៅមួយគ្នាសោះអាកូនកំឡោះនោះផ្សេងណាកូនកំមុំផ្សេងតាមពិតខាងស្រីគេអត់ស្រឡាញ់មកពីគេមានគូសង្សារគេហើយដល់ហើយអាត្មានោះអត់អីទេយើងដាក់ឲ្យណាណាយើងលេងសោតសោតសោតក្បែរងាប់ថ្ងៃហ្នឹងញោមមានអីបានតែ3ថ្ងៃវារត់ចោលគ្នាបាត់តែមែនដល់អញ្ចឹងទៅអាត្មានេះខូចយីហោដែរតែខំមិនអីទេញោមចាំអាត្មាដាក់មេណាឲ្យត្រូវគ្នាមកមានអីសោតក្បែរងប់អត់អាដែរអញ្ចឹងបានថាសំខាន់បើអត់និស័យហើយវាមិនអាចទេញោមដោយគូប្រេងអាត្មាអីងប់តាំងឆ្នាំទៅ2អីវត្តនោះបានជានៅកព្រីកព្រីកូនកំប្រុកកើតព្រីងអញ្ចឹងណាញោមពិបាកអញ្ចឹងឥឡូវនេះបែរមកវិញណាទី2គឺថាអាយុវតនកម្មទី3អនុបទានកម្មគេធ្វើបុណ្យនឹងអនុគ្រោះឱបស្ទោកមានបច្ច័យ4ជាមួយអនុគ្រោះនឹងអនុគ្រោះរបៀបម៉េចកលែងខ្លះចម្រើនបជនគេទិញចាពីម្ពិញមកញោមស្គាល់សត្វចាបអាចារ្យពូកយើងណាអាចារ្យស៊ីស្រូវទិញយកមកមកត្រង់មាន5ដល់10មាន7មាន20គេទិញមកហើយដល់ពេលចម្រើនបជនហ្នឹងពេលងូតទឹកឲ្យម៉ែអូគេហើយគេផ្លាស់ក៏អាវហើយអីហើយអឺទាំងលោកអីឈួរនៅហ្នឹងទៅយាយតាពីរនាក់ហ្នឹងកាន់អាត្រង់ចាបហ្នឹងបើកមាត់ឲ្យវាហើរទៅហើយអាចារ្យគេដឹកនាំសោតសាពេបរដ្ឋមាយតិសាយសតតាអីចឹងទៅកលែងខ្លះទៀតអត់មានចាបទៅទិញត្រីទូកប៉ុណ្ណឹងកភូនជើងហ្នឹងមក3
កន្លែងខ្លះ2ទិញមកហើយគេដាក់ក្នុងអាចារ្យដែកយើងហ្នឹងញោមគេដាក់ទឹកកន្លះហ្នឹងទៅគេឲ្យយាយតាហ្នឹងគេសូត្រឲ្យគេបាញ់ទឹកអបអីណាផ្សាយមេត្តាណាកុំឲ្យមានកម្មពីវរៈនឹងគ្នាឲ្យសុខសប្បាយឲ្យអាយុវែងហើយគេឲ្យកូនគេយកទៅលេងទៅប៉ុន្តែកូនគេយកទៅលេងហ្នឹងបើតាមអាត្មាស្មានណាសំនាងហើយឯងចេះបនម៉ែអញនាងត្រៃទៅបើកៅវិបនម៉ែអញអញចាប់អាំងក៏បានយកវាធំវិញញោមមិនទូចឯណាប៉ុន្តែកពួនជើងនឹងចាស់ហើយដល់រួចហើយហើយមានអ្នកខ្លះសួរទៀតចុះត្រៃហ្នឹងនៅម្ដុំណាវិញអេហីតអញ្ចឹងទៅអាហ្នឹងផ្សាយមេត្តាចិត្តផ្សាយតែមន់ណាផ្សាយតែមត់ប៉ិនចិត្តអត់ផ្សាយផងនិយាយមុខគេតែផ្សាយមេត្តាចិត្តកុំឲ្យមានកម្មពីវរៈប៉ុន្តែរហូតចាប់ត្រីនឹងអាំងទៀតអានឹងមិនសូវស្រួលទេខ្ញុំផ្សាយមេត្តាចិត្តក្នុងទីនេះគឺចែកបុណ្យកុសលដល់សពសត្វទាំងឡាយទាំងពួងមិនប្រកាន់ទេខ្ញុំកណាឆ្លើយមកដោយរៀងច្រើនស្មានគ្រប់មួយម៉ោងហើយយ៉ាងទៅ47នាទីឆ្លើយនេះឆ្លើយកុំឲ្យលោកសួរទៀតណាខ្ញុំអីសួរអីសួរមកម៉េចនឹងបើតាមពិតទេទូនីតិមហាថែសួរតាចឹងខ្ញុំអាត្មានឹងបានមកឆ្លើយមកភពជាតិនេះទេសនារອບខេមឆ្នេះសួរគេបើសរុបទៅអត់តាន់បានប្រមាណ7ខេហោះទេសនាបើកឹតមើលទៅវាចូលប្រហែល2 300ហើយក្រេតាំងពីទេសមកសួរគេអត់តាន់បាន10ងាប់តែគេសួរប៉ុន្តែភ័យច្រើនយើងវាក្មេងហើយជួបតបធេរៈចាស់អញ្ចឹងបធេរៈចាស់លោកចេះសួរអញ្ចឹងឥឡូវខ្ញុំកណាឆ្លើយប្រកេនមកបានប៉ុណ្ណេះទេចម្រើនបជន3ហ្នឹងហើយបើសិនជាមិនខ្វះបើសិនជាខ្វះខាតមិនស្អាតមិនស្អំមិនសំណំពេញចិត្តទឹកបតីអីយ៉ាងណាឬក៏មិនតាន់ជ្រាបមិនតាន់សើមអីខារបោហើយទឹកសុទ្ធហ្នឹងចាក់ឲ្យសើមសូមនិមន្តទទួលសាធុញាតិញោមអញ្ចឹងឯតើបានជាអ្នកផ្ដាំបុណ្យទៅនិមន្តខ្ញុំកណាថ្ងៃមុនហ្នឹងថាចង់និមន្តទេសនាចောက်ឆ្លើយគ្រាពីរទៅក៏បានសើចឥឡូវបានមែនហើយមិនដឹកស្មានថាបឋមកតិកាចាព្រះអង្គលងចន្ទថាលោកមានវិធីសាស្ត្រក្នុងការសម្ដែងធម៌ទេសនាហើយជួយធ្វើឲ្យញាតិញោមសប្បាយក្នុងអារម្មណ៍កាលណាបើសប្បាយហើយបានសុខបានចម្រើនហើយតែកាលណាបើកើតទុក្ខវាមិនសុខវាមិនចម្រើនទេញាតិញោមអានឹងវាបន្ទុតវាផ្ទុយនេះអញ្ចឹងណាបុណ្យកុសលអាស្រ័យតែមានការរីករាយជ្រះថ្លាបើតែខ្ញុំកណាដូចជានៅឆ្ងល់បន្តិចទៀតនេះឆ្ងល់ម៉េចឆ្ងល់ផងថាមាន3ផងមាន5ផងឥឡូវហ្នឹងនេះគប់ឲ្យចោលពាក្យដើមញាតិញោមតំណងជាចង់ដឹងថាចម្រើនបជនមាន5ហ្នឹងគឺស្អីនៅថែមអ្វីទៀតសូមវិសัจចនីបន្ថែមទៀតអាត្មាបែបរស់ម្ដល់ប្រជុំមិញញោមឲ្យតម៉ាក់ម៉ាក់ហ្នឹងបែបម្ដល់ប្រជុំសង្ស័យ80ឆ្នាំទៀតស្លាប់មើលទៅឥឡូវនេះឆ្លើយមក3ហើយខំអត្ថាធិប្បាយឲ្យវែងថាកំឲ្យសួរអា5ហ្នឹងមកពីមិនសូវចេះបានឆ្លើយវងវៀងឲ្យហើយទៅឥឡូវសួរអដែលប៉ុណ្ណឹងមុននឹងឆ្លើយសូមបន់ស្រន់បួងសួងដល់រុករៈអ្នកតាបារមីភូមិស្រុកណាជាពិសេសបារមីវត្តកំពង់សបួរឲ្យជួយបីបាច់ថារសាអអាត្មានឹងឆ្លើយរួចកំឲ្យតាក់កំឲ្យទៅតណេះព្រោះអីម្ដងនេះសាក់គ្នាគេទាំងអស់អត់មានគ្នាឯងសោះគេឲ្យរស់រស់គេឲ្យងាប់ងាប់ដូចបដិជគុណឲ្យលោកតានេះថាសុខកំណើតចិត្តគ្នាលោកតានៅខាងនោះតែចឹងសឹកគ្នាលោកឃើញហើយគ្នាអាត្មានិយាយនេះប៉ុណ្ដឹងមិនទេតាមចូលអីនឹងត្រូវសំណោកគ្នាគេទៀតចូលហ្នឹងហើយអូត្រឡងអីចឹងអីចំណាស់ហ្នឹងមានត្រឡងហ៎អូអត់មានថ្មីហ្នឹងមានត្រឡងដែរនៅកុមារីសោះហ្នឹងហ្នឹងហើយមារីប៉ុនសក់ឡើងបិលបុកអមរិចដែរឥឡូវលោកចង់ដឹង5ឥឡូវបើជលចង់ដឹងទៅហើយធ្វើអ្នកទេសនាឲ្យបើជលប្រហើបហើយបើមិនទេសទៅវាអន់ពេកបើបំណាច់ថាអន់ទៅហើយអោយណាណៃហ្មងញោមឯហ្នឹងឯហ្នឹងទេសឲ្យមូនប់ចេញម្ដងទេសឲ្យងប់ចោលហ្មងឯហ្នឹងទេសឲ្យយាយក្នុងរោងហ្នឹងដល់ឲ្យអេវ៉ាំងទាញពីញាក់បានប្រង់ជើងវិញហ្មងឯហ្នឹងប្រែជើងឲ្យហើយទៅមួយម៉ោងឯហ្នឹង
ហើយប្រែទៅនៅរឹងមាំហ្នឹងមែននេះទេណាមួយម៉ោងសំណោះកលែងខ្លះងេកមិញក្រេទី5អាត្មាតាញោមហ្មងម៉ោងញោមខ្លះថាមួយម៉ោងកន្លះញោមខ្លះថា2ម៉ោងញោមខ្លះថា3ម៉ោងបែបឲ្យលោកទេវងប់ហ្មងមើលទៅដល់ថ្នាក់ទេសនាបាសលេងចង់រំចង់មកស្ដាប់លោកទេវអាត្មាឆ្ងល់ដែរហើយទេសនាហ្នឹងមានភ្លេងមានទ្រមានអីណាហើយម្នាក់ឯងហ្នឹងហើយនិយាយតែអញ្ចឹងទេកន្លែងខ្លះដូចស្ដីឲ្យម្ចាស់បុណ្យហើយចេះគេចូលចិត្តដែរអាត្មាដេកតែឆ្ងល់ញោមហើយសម្ដីហ្នឹងមិនចេះផ្អែមទៅឯណាទៅឲ្យតំផ្លូននោះហ្នឹងទៅថាថាដូចវត្តថ្ងៃសិលអីនិយាយខ្លះដែលហូបម្លូអីទៅរៀបម្អែមក៏អាត្មាថាឲ្យដែរអត់ប្រដាក់មាត់ទេចាស់ចាស់ហើយបើនឹងទៅរៀបម្អែមរៀបអីមិនពាក់ស្បងដល់ម្ដាយអីអត់ទេហើយតាំងហូបម្លូឲ្យទទួលឆ្នាំឡងស្ទីងនោះនេះហើយតាំងស្ដោះទឹកមាត់ឲ្យតាំងស្ដោះឲ្យតាំងយកដៃជូតចុះហើយយកដៃជូតឲ្យតាំងឆ្លេកមួយសពតហើយមិនមែនទៅជ្រះស្អីទៅក្ហមនោះហ្នឹងមិនដាក់អានោះមកកើហ្នឹងទៅខ្ញុំអ្នករៀបទៅចាប់អីចេះចាប់ដាក់ចុះដាក់ឡើងនិយាយពីនោះមកកោស្នាមមិនដល់ច្បាស់ចេះនោះហ្នឹងហើយធ្វើដូចលោកនោះគ្មានភ្នែកចឹងហើយនិយាយទៅលោកស្អីចេះមិនគេប្រកែងអីឆានហ្នឹងអូប្រកែងម្លូមួយនោះមកកោនោះលោកឆានណាចេះនិយាយតាមនិយាយចេះនិយាយតាមនិយាយអីទៅចូលមកវិញណាឲ្យគេហ្នឹងណែណែគេណាទេចោលឥឡូវទៅធ្វើមកអីអាណាហើយមកនោះមកដៃតេទៀតគ្មានអីហោះណែណែតែជាអាលចេញម្ដងមកភូមិនេះបានចាត់មកពេកហ្នឹងហើយកណាដល់ត្មានហើយមិញហ៎ដល់ឡើងឡៃរៀបម៉ែមហ្នឹងហ្នឹងហើយអាត្មាប្រាប់ត្រង់អញ្ចឹងឲ្យអត់ខ្លាចខឹងទេម៉ាមិនខ្លាចខឹងឲ្យទេសនាទេនិយាយទៅអញ្ចឹងថាទេសនាអញ្ចឹងតិចគេមិនមុនមិនមុនឲ្យទៅខ្ចីវតទេហ្នឹងហើយនិយាយឲ្យត្រង់អញ្ចឹងដោយរឿងវេអញ្ចឹងដែរបើថាបាយក្នុងបាតមកហូបក្នុងស្រាក់គ្រប់ចិត្តអស់កាន់វេអ្មិចកាន់ទៅប៉ុន្តែពេលខ្លាំងលេងអាសំឡោដូហើយអាបាយដូហើយដាក់នៅមុខនឹងវេទៅមានស្អីហើយចាំឡើងប្រកែនឯងមិនអញ្ចឹងលេងទាញមកដាក់ក្បែរមាត់អាយ៉ាងនៅផន់ទេកដាស់ឈីតចូលទាំងអស់ស្ដាយមនស្ងោសបោកក្បាលងាប់ឲ្យនឹងវាមិនល្មមមែនណាសំឡោខ្លះសាបទេដល់វេចប់ភ្លក់ទៅប្រៃខេះនិយាយអូចង់ចឹងខ្លះកុំឲ្យយាយនេះបានចិត្តមកពេកអានឹងចឹងណាញោមមែនល្មមឯណាហើយប្រកេតក៏អញ្ចឹងដែរកាន់ប្រកេតដៃពីរទៅយើងធ្រាប់គូតចានអីចឹងទៅឯងមិនចឹងកាន់ប្រកេតលូកឯងមកមាត់ចានកាន់ភ្លឹបមេដៃកប់អស់លីងហើយមេដៃតាខ្លះមិនដឹងកេះស្អីខ្លះខ្មៅព្រិចអាត្មាមែនណាអាត្មាជួបខ្លួនឯងបាទអាត្មានិយាយហ្នឹងបិណ្ឌផ្ដាំទាំងអស់ហ្នឹងឲ្យធ្វើបន់រៀងស្អាតបន្តិចបានវាបានបន់ច្រើនកចកដៃឡើងវែងណានៃកាន់ចំចានអាត្មាថ្ងៃហ្នឹងថ្ងៃសិលថ្ងៃ8ហើយចង្ហាន់ថ្ងៃត្រង់ស្លោមជូរសាច់មន់មួយស្លឹក7ទៀតណាហើយបានតែមួយអង្គមួយចានមានមួយអង្គពីរចានឯណាដល់ចំមុខអាត្មាអាត្មាមិនដឹងធ្វើម៉េចទេចប់ហើយឯងនឹងងប់មកថ្ងៃនេះចំហើយចំហើយអ្នកទេសនាប្រាប់គេឥឡូវចំលោកនឹងបដ ாய் ដល់ចំអាត្មាមានអីអាត្មាគិតអីមិនចេះតានេះមិញលោកលិចមកមេដៃទៅហើយមិញហើយចានទម្លុកទម្លោមជូរសាច់មន់ឆ្ងាញ់មកមកប៉ុន្តែឥឡូវបើមកអង្គមួយចានបើមិនឆានវាអត់វាខ្មាស់គេលោកត្រមឆានណាប៉ុន្តែឆានមកមហៀងហ្នឹងយោមើលបើសម្លោហ្នឹងវាមួយចានអញ្ចឹងគាត់លូកវាកប់អាខាងជើងអាខាងបងគាត់មានលូកណាយើងដូចឆានអាខាងបងឆែតទៅយោមើលចឹងចោឲ្យសមមុខលងចន្ទានោះលោកអើយលោកទេសប្រាប់គេទេសចុះទេសឡើងក្បិតចិត្តដងឯងយ៉ាដែរលេងចង់ហ៊ាននិយាយដល់ចឹងឥឡូវ5យ៉ាងខ្ញុំមិនណាឆ្លើយប្រកេនទី1សប្បាយការីធ្វើខ្លួនឲ្យសប្បាយទី1ដើម្បីអាយុវែងធ្វើខ្លួនឲ្យសប្បាយឬធ្វើខ្លួនឲ្យសប្បាយចឹងនិយាយនិយាយខ្លះអើចាំមើលតាអញចង់រំឯងចាក់បាសរំលើផ្ទះហ្មងកុំអស់អាណាឃើញឲ្យវាសបាយអណិតអាត្មាទៅបត់កែឡូសេរ៉េប DJ ឯណាចណាស់យាយចណាស់តាតាពីបត់ឥឡូវយល់ដាច់តាមទួលរំបានតែ3បត់សរោមលេងកលាស់កានអីស៊ូនទៅហើបហើបអត់បានទេប៉ណ្ណបើយើងកើតទុកក៏វាមិនអាយុវែងដែរ
ទី2សបាយយេម៉ាត់តាំងជានេតិទី1ស្គាល់ប្រមាណក្នុងការសបាយទី1ត្រូវធ្វើខ្លួនឲ្យសបាយទី2ស្គាល់ប្រមាណក្នុងការសបាយសបាយខ្លាំងពេកក៏អាយុខ្លីដែរអញ្ចឹងសបាយនឹងមានព្រំដែនប៉ុន្តែញោមខ្លះនឹងអញ្ចឹងដែរជួបជុំគ្នាសបាយចង់ងប់បានអារម្មណ៍បាសសបាយចង់ងប់បានអារម្មណ៍អកកដងសបាយចង់ងប់ត្រូវកតុយលេខ1000លេខធំអចង់ងប់អូតងប់គ្មានអចង់រស់អាត្មាឆ្ងល់ដែរមានថាអីជួបជុំបងប្អូនសបាយចង់រស់វិញអត់មានថាអញ្ចឹងអីឯងឯងចាក់កតុយលេខត្រូវ1000លេខធំសបាយចង់រស់វិញអត់មានថាអញ្ចឹងចេញមកចង់តងប់មិនដឹងអីមែនចង់ស្ាយនិយាយក្នុងរោងហ្នឹងមិនដឹងនិយាយមួយណាមុខរៀងជូជូបែបហេវទៀតហើយយ៉ាងប្រាប់ហើយប្រាប់ទៀតបើថាមកប៉ុនគេដាក់ស្បោមួយចង្កេះចពោះអីវិញអត់ទេមានណាឃើញហើយពលៀនចេញមកតិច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 មើលឆ្វេងមើលស្ដាំមើលឆ្វេងមើលស្ដាំ1 2 3មានមនុស្សទេអត់ទេអត់ទេចាក់ឈុចយូរឆ្កើតង់ភ្លឹងទៅផ្ទះមាននិយាយខ្លះមកប៉ុនគេអញ្ចឹងមើលលេចមើលកើតភ្លួកឆ្ងាញ់វៃចាំដាក់ចៅប្រើបច្ចេកមួយចានតាមគុំជែកភ្លេចយកចានឲ្យម្ចាស់ប៉ុនគេតោះថ្ងៃនេះមាននិយាយខ្លះស៊ីតែចានគេញឹកហ្នឹងញោមមុខដូចយាយមួយនេះហ្នឹងប៉ុនមែនទេគាត់ថាស្ដៀងហ្នឹងមេថាញោមឯងហ្នឹងគាត់ថាអញ្ចឹងចេះភ័យដែរមែនទេចេះតែភ័យអញ្ចឹងណាទី2ស្ដល់ប្រមាណក្នុងការសបាយទី3បរិណតៈភោជិបរិភោគអាហារណាដែលឆាប់រលាយមានជីវជាតិល្អអញ្ចឹងចាស់ចាស់ហើយហ្នឹងហូបអាហារហ្នឹងមើលដែរហើយសម័យឥឡូវនេះដូចបន្លែអីនេះជាតិពុលវាច្រើនអាតកោចោះអីដាច់ស្លឹកបន្តិចបន្តិចអីមិនពើតិញណាទៅតិញតិញអាណាខ្ចីល្អអាហ្នឹងសេអង្គត្រិនយកទៅឆ្លោទៅមកផ្ទះងាប់ទាំងអស់នៅខាងអាត្មាមួយពលសៅម៉ៅមកផ្លែងប់ញុំនៅម្ពិញធ្វើការនៅម្ពិញបាយហើយដាក់សៅម៉ៅមកផ្លែលៀងមាត់ដាក់ដាក់ហើយបាយពពុះមាត់ផ្សល់គាត់នេះស្លាប់ដោយសារអីហ្នឹងដោយសារតែញោមហ្នឹងឃើញល្អល្អពេកអត់ចេះគិតចេះតែលេងអញ្ចឹងទៅគាត់នេះនឹងមិនបានទេត្រូវគិតពិចារណារៀនដាំរៀនអីខ្លួនឯងខ្លះផងកុំចាំតែទិញស្រាប់ស្រាប់មកពេកអីក៏ខ្ជិលមកមែនវាឡាសាបន្តិចមើលអីផ្ទះគេមិននៅនៅតែផ្ទះឯងអញ្ចឹងអាច្រឡំឡំម៉ត់មិញផ្ទះឯងនៅនៅផ្ទះគេហ្នឹងហើយគាត់ណាអារបស់ឯងមិនដាំទៅទិញតែរបស់គេអាហ្នឹងក៏វាមិនសូវស្រួលដែរមិនដឹងគេមានកំណត់អីខ្លះមកលើយើងហ៎អញ្ចឹងយើងត្រូវគិតទាំងអស់គ្នាកន្លែងហ្នឹងអាហារហ្នឹងសំខាន់ដែរប៉ុន្តែចាស់ចាស់ហ្នឹងអញ្ចឹងដែរបើថាចង់ឲ្យគាត់ហូបបានអីបានមើលតែគាត់អត់ថ្មិញមកហូបអីហ្នឹងក៏ច្រាមមួយម៉ត់បន្តិចហើយបាយហ្នឹងកំដាំឲ្យវារឹងពេកឲ្យរៀងជ្រួយបន្តិចនេះឲ្យជ្រួយអត់កើតឲ្យវាជ្រាយបន្តិចដូចយាយនេះវិញអត់ថ្មិញដាំឲ្យដូចបបោឈ្មោលអីត្រូវប៉ុន្តែយាយខ្លះចិត្តបើថាកូនគេដាំបាយរៀងរឹងក៏មិនគេធ្វើដាក់អញតាំងខឹងដល់គេដាំឲ្យជ្រាយខ្វោកមិនគេស្មានថាអញចិត្តងប់យ៉ាងគេដាំឲ្យជ្រាយខ្វោកលេបចូលដល់គេស្លោរៀងប្រៃគេធ្វើដាក់អញទៀតអើយដល់គេស្លោស្ទើសាបគេធ្វើដាក់អញបែបគេមិនចង់ឲ្យអញរស់ទេអ្នកតាណាខ្លាំងបកាច់កោអញងប់ទៅសឹកខឹងស្អីឯណាអូលូលតំច្រើនណាស់បើថាគេស្លោសាបប្រាប់កូនឯងស្លោឆ្ងាញ់តែស្ទើប្រៃបន្តិចកូនបើថែមទឹកត្រីតែ3ដបទៀតឆ្ងាញ់ណាស់មកថាអញ្ចឹងរកគ្នាមានកម្លាំងចិត្តអាគេស្លោសាបគេធ្វើដាក់អញកុំចង់ឲ្យអញរស់កំណត់អក្រក់ណាស់យាយខ្លះហ្នឹងបាទអាត្មាមិនចង់និយាយរស់ទេបាទមែនទេណាស់មកហើយជាពិសេសអាពេលដេកពេលពួនអញ្ចឹងដែរគេបើកទូទោះរៀងលឺបន្តិចគេមិនចង់ឲ្យអញដេកគេមិនចង់ឲ្យអញរស់បើគេបន់ឲ្យអញងប់ណាលោលតំអញ្ចឹងកូនគេដឹងគេបាត់ចោលដល់ម៉ោង2ម៉ោង3ម៉ោង4ជួមាត់ឡើងបុកស្លាវលាន់ប៉ាំងប៉ាំងប៉ាំងនៅនោះទាំងកូនគេស្រែកចាំម៉ែឯងធ្វើអីអញ្ចឹងម៉ែម៉ោងគេដេកគេពួនអញធ្វើអីក៏ខុសធ្វើអីក៏ខុសសង្ស័យយាយមួយនោះមិនចូលធ្វើអីក៏ខុសធ្វើអីក៏ខុសអាម៉ោងគេដេកជូមាត់អីវិញព្រមខ្ពុលមាត់ពុលអីចោលអីវិញអត់លេងឯណាណៃតែមកអាហ្នឹងអាហារហ្នឹងក៏សំខាន់ទី4កាលអាចារ្យដើរលេងឲ្យស្គាល់កាលកាលណាដែលគួរដើរកាលណាដែលមិនគួរដើរមិនមែនចេះតែដើរតែពីទៅពេះទេអាកាលត្រូវដើរម៉ោង5 6 7អស់ហើយត្រឹម8 9ឯចប់ហើយលេងឯងដើរដល់ម៉ោង1ម៉ោង2មានអីអាចោលួយស្អីគេគេដេញមកអាចោពួនបាត់ឯងនេះដើរលើផ្លូវគេស្មានតែចោវាយច្រឡំងាប់គេដែរទៅគាត់
អាដើរលេងខុសកាលក៏បាត់បង់ជីវិតដែរដល់ទី5គេហៅថាឲ្យចេះប្រព្រឹត្តធម៌កាលអាចារ្យទី5ព្រមអាចារ្យឲ្យចេះប្រព្រឹត្តធម៌បើម៉ែឪចង់ទៅវត្តទៅវាអត់មានអីដឹកគាត់ទៅយើងនាំគាត់ទៅបដោយដើរទៅបងប្អូនគ្នាក៏បានក្រែងគាត់ដើរមកកើតអីយើងគ្រាអញ្ចឹងទៅហើយបើមានម៉ូតូមានឡានអីជូនគាត់ទៅឲ្យចង់ស្ដាប់ធម៌អនិមន្តបដិជ្ជគុណកំពុងសបួរមកទេសនាឲ្យស្ដាប់អញ្ចឹងទៅអោះគាត់ចង់ណាស់ស្ដាប់ធម៌រាល់ថ្ងៃទៅរោគឌីសរួមមេមរីរោគធម៌អីគាត់ស្ដាប់អោះម៉ែចង់ធ្វើកឋិនតម្រូវចិត្តម៉ែរីគ្នាម្នាក់100,000 200,000អើយក៏ម្នាក់2,000,000អីធ្វើកឋិនជូនគាត់ចឹងទៅហើយបើសិនជាគាត់ចង់ធ្វើអ្វីមួយហើយមិនតម្រូវចិត្តគាត់អាយុក៏អត់វែងដែរចាស់ហ្នឹងខឹងកូនច្រើនតែទុកក្នុងចិត្តអត់សូវហ៊ានបញ្ចេញទេចឹងមែនទេញោមខ្នក់ចិត្តមួយកូនអត់បញ្ចេញទេទុកក្នុងចិត្តបានមកដល់កនិយាយណាកុំខ្លាំងមួយអញប្រយ័ត្នអញងាប់ចោលលេងឲ្យឃើញមុខណាអញប្រាប់ធ្វើដូចគេនឹងចង់ឲ្យនៅរស់មុំណាស់អាងវែងច្បាច់នេះច្បាច់នោះហ្នឹងធ្វើខំបើស្អីគេបន់អត់ទៅនោះចឹងបានចាស់ហើយកុំធ្វើក្រនបើបងនោះនិយាយមួយហ្នឹងទៅស្លូតបន្តិចទៅកុំស្អែណាធ្វើឯងកាន់តែចាស់ហើយខ្ញីកាន់តែចាស់កាន់តែហឹលឯងកាន់តែចាស់តែកាន់តែប្រកែកនិយាយដើមលោកមួយថ្ងៃបើមិនបាននិយាយដើមលោកដេកលក់បក់មិនហើយទេមួយថ្ងៃហ្នឹងមិនចេះញោមកើតអីញោមមូលបានចិត្តមកញោមហ្នឹងឥឡូវខ្ញុំកណាឆ្លើយមកប៉ុណ្ណេះ